បាទនៅពេលនេះយើងរៀន limit ដែលមានរាង0លើ0មាន radical អញ្ចឹងដើម្បីដោះស្រាយកន្សោមនឹងបានយើងត្រូវអានេះយើងគុណកន្សោមឆ្លាស់អញ្ចឹងកន្សោមឆ្លាស់របស់យើងគឺ a ដកឲ្យ b កតា a បូកឲ្យ b ស្មើ a ការ៉េដកឲ្យ b ការ៉េអញ្ចឹងអានេះយើងត្រូវគុណកន្សោមឆ្លាស់បែបនេះតែមុននឹងគុណកន្សោមឆ្លាស់យើងត្រូវជំនួសរាងវាសិនបាទរាងវាគឺរាងជាមួយជុះ1ឬ1អា1 1ដក1គឺ0 1ដក1 0រាង0លើ0តោះចាប់តាមធ្វើស្មើ limit x ខិតទៅរក1នៃនេះឬ x ដក1យើងគុណកន្សោមឆ្លាស់នៃឬ x ដក1គឺស្មើនឹងឬ x បូកឲ្យ1ចំណែកមកខាងលើខាងលើនេះយើងគុណនឹងកន្សោមឆ្លាស់នៃឬ x បូក1ខាងក្រោមគឺយើងគុណប៉ុណ្្នឹងដែរដើម្បីយើងសម្រួលទៅដូចដើមវិញដល់នេះចូលរូបមន្តកន្សោមឆ្លាស់យើងគឺចូលរូបមន្តនេះគឺ x ដក1កតាឬ x បូក1ចឹងយើងស្មើ limit x ខិតទៅរក1នៃឫសនៃ x អូការ៉េដកឲ្យ1ការ៉េ x ដក1ឫសនៃ x បូក1នេះយើងចូលរូបមន្តចូលមួយយើងយកចេញបានណា x ការ៉េចេញបានស្មើឫស limit x ខិតទៅរក1នៃនេះសល់ x ដកឲ្យ1បាទខាងក្រោមគឺ x ដកឲ្យ1ឬ x បូកឲ្យ1យើងសម្រួលចោលហើយយើងជួលលេខចូលបាទអញ្ចឹងខាងលើសម្រួលអស់ហើយសល់1នេះជួល1 1បូក1ស្មើ1នៅលើ2បាទចម្លើយវាប៉ុណ្ណេះហើយចូលដល់លំហាត់ទី2បាទលំហាត់ទី2គឺឫសគីបឬក៏ឫសគូបនៃ x ដក1នៅលើ x ដក1អញ្ចឹងដើម្បីដោះស្រាយនឹងបានយើងត្រូវស្វែងកន្សោបំពេញវាណាសំបំពេញវាអញ្ចឹងយើងបានតាម a ដកឲ្យ b កតា a ការ៉េបូកឲ្យ ab បូកឲ្យ b ការ៉េបាទអញ្ចឹងហ្នឹងស្មើ a គីបដកឲ្យ b គីបចានេះយើងយើងធ្វើតាមរូបមន្តនេះមកតាមមុននឹងធ្វើយើងត្រូវជួសរកតម្លៃលេខវាសិន1 1ដក1 0អញ្ចឹងរៀងជួសរករៀងណា0 0និង0បាទអញ្ចឹងយើងចាប់បានធ្វើទៅអនុវត្តតាមរូបមន្ត limit ឲ្យខិតទៅរក1នៃអញ្ចឹងឫសគីបនៃ x ដកឲ្យ1តាឫសគូបណានៃ x ការ៉េអញ្ចឹងនេះយើងត្រូវដាក់គ្នាដាក់គ្នាដើម្បីកុំឲ្យច្រឡំណា x o ការ៉េមានន័យថា a ការ៉េបូកឲ្យ a យើងគឺឫសគូបនៃ3អត់នៃ x ឬគូបនៃ x អញ្ចឹងយើងបាន x គុណឲ្យ b 1អញ្ចឹងបូកឲ្យ1ការ៉េបាទអញ្ចឹងខាងលើបំពេញប្រមាណខាងក្រោមគឺបំពេញប៉ុនប៉ុណ្ណឹងបាទអញ្ចឹង x ដកឲ្យ1កតាឬគីបនៃ x នេះយើងដាក់គ្នាណាមកច្រឡំណាបាទប៉ុណ្ណឹងបូកឲ្យឫសគីបនៃ x ស្មើនឹង1បូកឲ្យ1នេះបើសិនជាយើងមិនបាច់ដាក់វងខ្ចក់ក៏បានដែរតែលោកគ្រូដាក់នេះគឺដាក់វងខ្ចក់ដើម្បីកុំឲ្យយើងច្រឡំថាមួយណាជា A មួយណាជា B ណាអញ្ចឹងយើងដាក់ចឹងមកកុំឲ្យយើងច្រឡំបាទយើងឬឬឬគូបនៃ x នេះគុណនឹង1គឺស្មើឬគូបហើយតែឥឡូវវគ្គហើយគឺនឹងផ្សេងតាមមុន limit x ខិតទៅ1ចឹងនេះយើងចូលរូបមួយនេះអញ្ចឹងបានឬណាគូបនៃ x គូបដកឲ្យ1គូបបាទនេះ x ដក1នេះលោកគ្រូលែងដាក់គ្នាហើយគឺលោកគ្រូសេថាឫស3នៃ x ការ៉េបាទសេបែបនេះក៏បានដែរណាបូកឲ្យនេះឫស3គុណ1គឺស្មើឫស3មកណាឫស3នៃ x បូកឲ្យ1 1ការ៉េគឺ1បាទអានេះយើងបញ្ចេញវាបានគូបនេះចំនួនអាស្វ័យគុណនេះហើយ1គីបគឺស្មើ1ក៏ដែរ អញ្ចឹងស្មើ limit x ខិតទៅរក1នៃដាក់មកនេះសេភាគបែងមុនក៏បានសេអីហ្នឹងតែនេះគេដាក់មក x ដកឲ្យ1លើ x ដកឲ្យ1កតាឬគីបនៃ x ការ៉េបូកឲ្យឬគីបនៃ x បូកឲ្យ1គូដៃមកតមកយើងសម្រួលចោលហើយយើងជំនួសលេខ1នៅលើយើងមើលនេះកតុយ1អញ្ចឹងបើកតុយនេះ1ក្នុងការធ្វើហ្នឹងគឺ1អញ្ចឹងយើងរាប់មកទូ1 2 3អញ្ចឹង3តួយើងដាក់1 3តួមកបាទអញ្ចឹងស្មើ1នៅលើ3បាទចម្លើយវាប៉ុណ្ណឹងបាទឥឡូវយើងចូលដល់លំហាត់ទី3លំហាត់ទី3នេះគុណសន្សំឆ្លាស់អានេះយើងគុណនឹងសន្សំបំពេញដែលយើងប្រើរូបមន្តនេះ a បូកឲ្យ b កតា a ការ៉េដកឲ្យ a គុណឲ្យ b បូកឲ្យ b ការ៉េបាទនៅពេលនេះយើងស្មើអីស្មើនឹង a គីបបូកឲ្យ b គីបបាទនេះក្រោមនេះឥឡូវនេះយើងគុណសន្សំឆ្លាស់ធម្មតាតោះឥឡូវយើងចាប់ដើមធ្វើតែមុនធ្វើយើងត្រូវជួសរកតម្លៃរៀងសូមរៀងឲ្យរៀងនេះសិនបាទរៀងរៀងតោះដក1ដក1ជួសកន្លែង x មកដកដក1បូក2គឺស្មើ1 1ចេញពីនោះបាន1 1ដក1គឺ0អានេះដក1ចេញពីឫសគូណាដក1ចេញពីឫសគូអញ្ចឹងបានដក1ដក1បូកបូក1គឺ0រៀង0ឬ0យើងបានរៀងហើយដោះស្រាយណាស្មើ limit x ខិតទៅរកដក1នេះគុណសន្សំឆ្លាស់មកគឺឫសការ៉េនៃ x បូកឲ្យ2ដកឲ្យ1អញ្ចឹងសន្សំឆ្លាស់នៃឫសការ៉េ x បូក2ដក1នេះគឺឫសការ៉េនៃ x បូកឲ្យ2បូកឲ្យ1វិញបាទប៉ុណ្ណឹងតែនេះយើងត្រូវគុណនឹងកតាបំពេញបាទ x បូកឲ្យ1យើងបំពេញវាមកគឺឫសនៃបាទ x ការ៉េមានន័យថា a ការ៉េដកដកឫសគីបនៃ x ឬ a គុណនឹង1យើងគុណនឹង1 1យើងមិនដាក់ទេបើគុណ1ស្មើប៉ុណ្្នឹងដដែលបូកឲ្យ1ការ៉េបាទនេះចូលរូបមន្តហើយតែយើងកុំភ្លេចថាបើសិនជាយើងឆ្លាស់ខាងលើប្រមាណខាងក្រោមត្រូវដាក់ប៉ុណ្ណឹង x បូកឲ្យ2បូកឲ្យ1បាទចំណែកឯខាងលើបើយើងបំពេញប្រមាណអស់ខាងក្រោមយើងបំពេញប្រមាណខាងលើក៏ដាក់ប៉ុណ្ណឹងដែរ3 x ការ៉េដកឲ្យឫសគូបនៃ x បូកឲ្យ1បាទ1ការ៉េនិង1ការ៉េនៅតែ1ដដែលណាបាទនេះយើងនិយាយឆ្លាស់ហើយដោយសារអីយើងដាក់ឆ្លាស់អញ្ចឹងគឺថានេះអឺអានេះឆ្លាស់ហើយដាក់នេះវិញសល់ដើមវិញបំពេញអានេះត្រូវបំពេញអានេះថែមនេះវិញគឺថែមចំនួនមកគឺសល់ប៉ុណ្ណឹងដើមវិញបាទនេះចូលរូបមន្តនេះចូលរូបមន្តបាទតោះយើងចាប់ផ្ដើមតទៀត limit x ខិតទៅរកដក1បាទអានេះបានឫសនៃ x បូកឲ្យ2អូការ៉េដកឲ្យ1អញ្ចឹងហើយយើងត្រូវដាក់គ្នាមកដើម្បីកុំឲ្យយើងច្រឡំណាអញ្ចឹងអានេះឬអីមើលឬ x ឬគីបនៃ x ការ៉េដកឲ្យឫសគីបនៃ x ជាមួយការ៉េគ្រូសេខាង1បានហើយដោយសារតែ1ការ៉េវាស្មើ1ហ្នឹងហើយចាអានេះយើងចូលដល់កន្សោមបំពេញអឺគីបគឺ a គីបបាទឬគីបនៃ x បាទ o គីបបូកឲ្យបូកឲ្យគឺ1 1គីបតែនេះយើងត្រូវដាក់គ្នាដើម្បីកុំឲ្យច្រឡំនេះ x បូកឲ្យ2បាទបូកឲ្យ1ឥឡូវយើងតទៀត limit x ខិតទៅរកដក1អាប៉ុណ្នេះសល់ x បូក2បាទតោះឥឡូវមើល x បូកអឺ2ឬដក1របស់គេនេះ អានេះគឺឫសនៃ 3x ការ៉េហ្នឹងហើយដកឲ្យឫសគីបនៃ x បូកឲ្យ1បាទអានេះវាបាន x បូកឲ្យ1ដែរណាបូក1អសល់ឫសនៃ x បូកឲ្យ2បូកឲ្យ1នេះបាទនេះហើយប៉ុណ្ណឹងអញ្ចឹងយើងធ្វើម៉េចយើងសម្រួលវាមកណាយើងអត់សម្រួលបានទេយើងនៅដកទៀតណាហើយខិតទៅរកដក1អានេះ2ដក1គឺសល់1ហើយអញ្ចឹងមានន័យថា x ដកឲ្យ1 sorry បូកឲ្យ1បាទនេះឬគីបនៃ x ការ៉េដកឲ្យឫសគីបនៃ x បាទបូកឲ្យ1នៅលើ x បូកឲ្យ1កតាឬការ៉េនៃ x បូកឲ្យ2បូកឲ្យ1បាទឥឡូវយើងសម្រួលចោលហើយយើងជួសលេខចូលយើងមើលកតុយដក1មែនក៏ប៉ុន្តែយើងមើលត្រូវមើលនេះកតុយ1ណាបើវា1អញ្ចឹងរត់គ្រប់តួទាំងអស់គឺ1ទាំងអស់ទោះវាដកនេះក៏ដោយដោយសារយើងជួសដក1ទៅវាលោតជាប្រាប់ដកប៉ះដកគឺបូកហើយបាទក្រោមយើងជួសចូលមកដក1ដក1បូក2គឺសល់1 1បូក1គឺ2អញ្ចឹងស្មើ1អញ្ចឹងស្មើ3នៅលើ2បាទជាចម្លើយចុងក្រោយ។